វៀតណាមបានបើកចំហទីផ្សារមជ្ឈមណ្ឌលទិន្នន័យនិងកម្មវិធី Cloud ចំពោះក្រុមហ៊ុនបរទេសទាំងអស់វៀតណាមសម្រេចអនុញ្ញាតឲ្យអ្នកវិនិយោគបរទេសអាចធ្វើជាម្ចាស់មជ្ឈមណ្ឌលគ្រប់គ្រងទិន្នន័យដោយផ្ទាល់នៅក្នុងប្រទេសខ្លួនបន្ទាប់ពីច្បាប់ស្ដីពីការគ្រប់គ្រងទិន្នន័យដ៏ចម្រូងចម្រាសដែលមានការជំទាស់ពីក្រុមហ៊ុនបច្ចេកវិទ្យា Big Tech បានធ្វើឲ្យមានការផ្ទុះឡើងនៅតម្រូវការដែលជាទីផ្សារក្នុងស្រុកមិនអាចបំពេញបាននេះយោងតាមការចុះផ្សាយរបស់សាមៀន Nikkei Asia ច្បាប់ទូរគមនាគមន៍ដែលទើបចូលជាធរមានកាលពីសប្តាហ៍មុននោះបានកំណត់ថាមិនមានការកំណត់កម្មសិទ្ធិបរទេសសម្រាប់ក្រុមហ៊ុនផ្ដល់ទិន្នន័យនិងសេវាកម្ម Cloud នោះទេនៅក្នុងឧស្សាហកម្មផ្សេងៗរដ្ឋាភិបាលវៀតណាមបានមានពិដាន 49% លើកម្មសិទ្ធិបរទេសហើយច្បាប់នេះក៏បានផ្ដល់ឲ្យក្រុមហ៊ុននៅអវ័យដែលក្រុមហ៊ុនច្បាប់ VDB Loy ហៅថាជាការលើកលែងការផ្ដល់អាជ្ញាប័ណ្ណដែលមិនធ្លាប់មានពីមុនមកដើម្បីឲ្យពួកគេអាចរួចផុតពីឧបសគ្គនៃការចូលទៅកាន់ទីផ្សារការបន្ធូរបន្ថយនៅការរឹតបន្តឹងនេះត្រូវបានគេមើលឃើញថាជាលទ្ធផលផ្ទាល់នៃច្បាប់ផ្សេងៗទៀតរួមទាំងច្បាប់សុវត្ថិភាពអ៊ីនធឺណិតដែលបង្ខំឲ្យក្រុមហ៊ុននានាត្រូវតម្កល់ទុកទិន្នន័យនៅក្នុងប្រទេសនេះដើម្បីរារាំងការបង្ហោះនៅតាម Facebook របស់អ្នកប្រើប្រាស់ផងដែរក្រុមហ៊ុន Google ជាម្ចាស់ក្រុមហ៊ុន Facebook និងក្រុមហ៊ុន YouTube បានប្រយុទ្ធប្រឆាំងនឹងការរសារទុកទិន្នន័យបែបនេះគណៈដែលប្រទេសជប៉ុនកាណាដានិងអ្នកដទៃទៀតបានប្រាប់ Nikkei Asia ថាពួកគេកំពុងតាមដានការអនុវត្តរបស់ទីក្រុងហាណូយទៅតាមកិច្ចព្រមព្រៀងពាណិជ្ជកម្មដែលប្រឆាំងនឹងការរក្សាទុកទិន្នន័យបែបនេះ